សរុបហេតុការណ៍មិនគួរឲ្យជឿដែលចាត់ទុកជាប្រផ្នូលចង្រៃតទៅអនាគតក្រោយពេលដែលលោកអនុធីនឆានវីរគុណឡើងជានាយករដ្ឋមន្ត្រីថៃរយៈពេលត្រឹមតែ11ខែលោកអនុធីនឆានវីរគុណប្រធានគណៈបកភូមិចៃថៃត្រូវបានជ្រើសរើសជានាយករដ្ឋមន្ត្រីថៃរយៈពេល2អាណត្តិអាណត្តិទី1ចាប់ពីខែកញ្ញាឆ្នាំ2025ដល់ខែមីនាឆ្នាំ2026រយៈពេលប្រហែល6ខែចូលកាន់តំណែងជានាយករដ្ឋមន្ត្រីទី32ដោយបន្តពីលោកស្រីផែថងឋានស៊ីណាវ៉ាត់អាណត្តិទី2នៅក្នុងគណៈរដ្ឋមន្ត្រីថៃលើកទី66បន្ទាប់ពីការបោះឆ្នោតនៅថ្ងៃទី8ខែកុម្ភៈឆ្នាំ2026ហើយលោកបានចូលកាន់តំណែងចាប់ពីខែមីនាឆ្នាំ2026រហូតដល់ពេលបច្ចុប្បន្នប្រហែល5ខែសរុបមកលោកអនុធីនឆានវីរគុណជានាយករដ្ឋមន្ត្រីរយៈពេល11ខែហើយក្នុងរយៈពេល11ខែនេះយើងបានឃើញព្រឹត្តិការណ៍ដែលមិនគួរឲ្យជឿបានកើតឡើងឬហៅថាសញ្ញាគ្រោះថ្នាក់ដែលកើតឡើងដែលខុសប្រក្រតីត្រូវចាត់ទុកថាជាប្រផ្នូលអាក្រក់នាពេលអនាគតយើងសូមជម្រាបជូននៅព្រឹត្តិការណ៍ដ៏អាក្រក់មួយចំនួនដែលបានកើតឡើងក្នុងប្រទេសថៃចាប់តាំងពីលោកអនុធីនឡើងកាន់ជានាយករដ្ឋមន្ត្រីថៃទី1វិបត្តិទឹកជំនន់ដ៏ធំនៅក្នុងស្រុកហាតយ៉ៃនិងតំបន់ភាគខាងត្បូងក្នុងខែវិច្ឆិកាឆ្នាំ2025ជាគ្រោះទឹកជំនន់ដ៏ធ្ងន់ធ្ងរបំផុតមួយក្នុងរយៈពេល10ឆ្នាំឬប្រភពខ្លះនិយាយថាជាព្រឹត្តិការណ៍ដ៏អាក្រក់បំផុតក្នុងរយៈពេល300ឆ្នាំដែលមានមនុស្សរាប់រយនាក់បានស្លាប់នៅតំបន់ភាគខាងត្បូងហើយខូចខាតសេដ្ឋកិច្ចធំធេងពិសេសនៅហាតយ៉ៃនៅថ្ងៃទី28ខែវិច្ឆិកាឆ្នាំ2025មជ្ឈមណ្ឌលប្រតិបត្តិការនិងសង្គ្រោះបន្ទាន់បានរាយការណ៍នៅថ្ងៃបន្ទាប់ថាចំនួនមនុស្ស162នាក់បានស្លាប់នៅក្នុងខេត្តចំនួន8ដែលក្លាយទៅជាគ្រោះទឹកជំនន់ដ៏ធំបំផុតក្នុងរយៈពេលជាច្រើនឆ្នាំនិងជាទឹកជំនន់ដ៏អាក្រក់មួយក្នុងប្រវត្តិសាស្ត្រប្រទេសថៃនាយកដ្ឋានបង្ការនិងកាត់បន្ថយគ្រោះមហន្តរាយបានរាយការណ៍ថាទីតាំងដែលរងផលប៉ះពាល់ដោយទឹកជំនន់មានចំនួន105ស្រុកនិង723ឃុំនិងមានភូមិចំនួន5381ភូមិនៅភាគខាងត្បូងប្រទេសដែលមានចំនួន1,276,227គ្រួសារជាចំនួនមនុស្សចំនួន3,542,583នាក់ដែលរងផលប៉ះពាល់ហើយផលប៉ះពាល់សេដ្ឋកិច្ចភ្លាមៗត្រូវបានប៉ាន់ស្មានចំនួនពី20,000ទៅ30,000លានបាតអភិបាលរងក្រុងហាតយ៉ៃបានប៉ាន់ប្រមាណថាការខូចខាតសេដ្ឋកិច្ចជាប្រព័ន្ធរួមទាំងវិស័យអចលនទ្រព្យសាធារណៈនិងអាជីវកម្មអាចឡើងដល់1សែនលានបាតទី2ផ្លូវ3សេនបានស្រុតចុះក្លាយជារណ្ដៅដ៏ធំមួយនៅថ្ងៃទី24ខែកញ្ញាឆ្នាំ2025ផ្លូវ3សេននៅពីមុខមន្ទីរពេទ្យវជ្រានិងស្ថានីយ៍ប៉ូលីស3សេនបានស្រុតចុះយ៉ាងធ្ងន់ដែលបង្កើតជារណ្ដៅដ៏ធំមួយមានទទឹងប្រហែល30ម៉ែត្របណ្ដោយ30ម៉ែត្រនិងជម្រៅ50ម៉ែត្រមានរថយន្តនិងបង្គោលភ្លើងបានធ្លាក់ចុះចូលទៅក្នុងរណ្ដៅហើយត្រូវជម្លៀសប្រជាជនក្នុងតំបន់ក្បែរនោះចេញជាបន្ទាន់ទី3ក្រែនដងស្ទូចដែលសាងសង់រថភ្លើងល្បឿនលឿនបានដួលរលំនៅខេត្តនគររាជសីមានៅថ្ងៃទី14ខែមករាឆ្នាំ2026គ្រោះថ្នាក់ធ្ងន់ធ្ងរមួយបានកើតឡើងពាក់ព័ន្ធទៅនឹងដងស្ទូចធំមួយការដួលរលំដ៏ធំមួយបានកើតឡើងក្នុងអំឡុងពេលសាងសង់គម្រោងរថភ្លើងល្បឿនលឿនក្រោមកិច្ចសន្យាទី3និងទី4នៅទីតាំងឡាំតខងដល់ CQ របស់ក្រុមហ៊ុន Italian Thai Development ITD ការដួលរលំនេះបានធ្លាក់លើរថភ្លើងល្បឿនលឿនលេខ21បាងកកឧបលរដ្ឋធានីនៅភូមិធ្នន់ខូតស្រុក CQ ខេត្តនគររាជសីមាដែលបណ្ដាលឲ្យមានមនុស្សស្លាប់ចំនួន30នាក់និងរងរបួស69នាក់មុនពេលហេតុការណ៍សោកនាដកម្មនេះកើតឡើងក៏មានគម្រោងសាងសង់ពីរទៀតរបស់ក្រុមហ៊ុន Italian Thai Development ITD បានជួបប្រទះនឹងការដួលរលំពីរហេតុការណ៍ដែរក្នុងឆ្នាំ2025ការដួលរលំលើផ្លូវល្បឿនលឿនព្រះរាម3ដាវខណងនៅថ្ងៃទី15ខែមីនាឆ្នាំ2025និងការដួលរលំអគារការិយាល័យគណៈកម្មការត្រួតពិនិត្យហិរញ្ញវត្ថុជាតិនៅថ្ងៃទី28ខែមីនាឆ្នាំ2025គឺជាផលប៉ះពាល់នៃការរញ្ជួយដីមកពីប្រទេសមីយ៉ាន់ម៉ាលោកប្រែមឆៃកណ្ណស៊ូតប្រធានក្រុមហ៊ុននិងមនុស្ស21នាក់ទៀតត្រូវបានចោទប្រកាន់ពីបទធ្វេសប្រហែសធ្ងន់ធ្ងរនិងមនុស្សឃាតដោយអចេតនាក្នុងខែសីហាករណីនេះកំពុងស្ថិតក្នុងការពិចារណារឿងក្តីនៅឡើយទី4ក្រែនដងស្ទូចដែលដួលរលំនៅលើផ្លូវព្រះរាម2នៅថ្ងៃទី15ខែមករាឆ្នាំ2026នេះបន្ទាប់ពីការដួលរលំនៃដងស្ទូចសាងសង់ផ្លូវរថភ្លើងរបឿនលឿននៅខេត្តខូរ៉ាតដែលបានធ្លាក់មកលើរថភ្លើងមួយថ្ងៃមុនដងស្ទូចដែលកំពុងធ្វើការលើគម្រោងផ្លូវល្បឿនលឿនព្រះរាម2ក្នុងខេត្តសមុទ្រសាខរដែលដួលរលំម្ដងទៀតលើកនេះបណ្ដាលឲ្យមានមនុស្សស្លាប់ចំនួន2នាក់ នាក់និងរបួស5នាក់ទី5ហេតុការណ៍រថភ្លើងមួយបានបុកជាមួយឡានក្រុងនៅចំចំណុចឆ្លងកាត់ផ្លូវដែកមួយប្រសពអសូកភេតបុរីនៅក្នុងសង្កាត់ម៉ាកសាន់ខណ្ឌរាជធាវីក្រុងបាងកកហេតុការណ៍នេះបានកើតឡើងនៅរសៀលថ្ងៃសៅរ៍ទី16ខែឧសភាឆ្នាំ2026ក្នុងអំឡុងពេលកើតហេតុរថភ្លើងបានបុកជាមួយឡានក្រុងដោយអូសឡានក្រុងទៅបុកជាមួយរថយន្តចំនួន4គ្រឿងនិងឡាន Pick up 1គ្រឿងនិងម៉ូតូចំនួន5គ្រឿងចុងក្រោយរថយន្តក្រុងត្រូវបុកផ្ទប់ទៅនឹងសសរនៃអគារស្ថានីយ៍រថភ្លើងបណ្ដាលឲ្យឡានក្រុងផ្ទុះនិងឆេះខូចខាតទាំងស្រុងមានអ្នកស្លាប់8នាក់និងរបួស35នាក់ទី6ហេតុការណ៍មួយនៅខេត្តមុកដាហានដែលក្មេងប្រុសម្នាក់អាយុ11ឆ្នាំបានបើករថយន្តបុកព្រះសង្ឃចំនួន35អង្គដែលកំពុងធ្វើធម្មយាត្រាបណ្ដាលឲ្យព្រះសង្ឃ10អង្គសុគតនិងរាប់សិបនាក់ទៀតរងរបួសហេតុការណ៍នេះបានកើតឡើងនៅលើផ្លូវ Highway លេខ2024ក្នុងបរិវេណភូមិបានណាវៀងខែឃុំណាស៊ីនួនស្រុកមឿងខេត្តមុកដាហានព្រឹត្តិការណ៍នេះបានបង្កឲ្យមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងដល់ប្រជាជនថៃទូទាំងប្រទេសតែដោយសារតាមផ្លូវច្បាប់ជនល្មើសជាកុមារអាយុក្រោម12ឆ្នាំមិនអាចប្រឈមនឹងការចោទប្រកាន់លើបទព្រហ្មទណ្ឌបានទេទោះជាយ៉ាងណាក៏ដោយមន្ត្រីប៉ូលីសបានចោទប្រកាន់ទៅលើម្ដាយនិងជីដូនដែលជាអាណាព្យាបាលពីបទធ្វេសប្រហែសក្រោមច្បាប់ការពារកុមារពុទ្ធសករាជ2546រួមជាមួយនឹងការចោទប្រកាន់ពីបទធ្វេសប្រហែសបណ្ដាលឲ្យមនុស្សស្លាប់ទី7គឺហេតុការណ៍អគ្គិភ័យនៅរោងបៀណឡាតប្រាវអគ្គិភ័យបានកើតឡើងនៅថ្ងៃទី12ខែកក្កដាឆ្នាំ2026ទីតាំងនៃអគារគឺភោជនីយដ្ឋានស្រាបៀឡាតប្រាវផ្ទះលេខ17វិថីឡាតប្រាវផ្លូវលំឡាតប្រាវទី1សង្កាត់ចំភុនខណ្ឌចតុចក្រទីក្រុងបាងកកហេតុការណ៍នេះបានកើតឡើងនៅវេលាម៉ោង11យប់ជិតពាក់កណ្ដាលអាធ្រាត្រថ្ងៃបន្ទាប់អគ្គិភ័យបានរាលដាលយ៉ាងឆាប់រហ័សដោយបណ្ដាលឲ្យមានភ្លើងឆាបឆេះចេញពីអគារមកខាងក្រៅការស៊ើបអង្កេតដំបូងបានបង្ហាញថាអគ្គិភ័យនេះបានកើតឡើងដោយសារឆ្លងចរន្តពីម៉ាស៊ីនត្រជាក់រួមផ្សំជាមួយនឹងមានសម្ភារៈងាយឆាបឆេះដូចជាសម្ភារៈតុបតែងដែលព្យួរនៅក្នុងអគារបំពង់ទីបជ័រធ្វើឲ្យភ្លើងបានឆេះរាលដាលឆាប់រហ័សនិងបង្កើតជាផ្សែងពុលរបាយការណ៍ចុងក្រោយបង្ហាញថាមានអ្នកស្លាប់ចំនួន27នាក់នៅនឹងកន្លែងកើតហេតុនិង10នាក់ទៀតបានស្លាប់នៅមន្ទីរពេទ្យដែលធ្វើឲ្យចំនួនអ្នកស្លាប់សរុប37នាក់ទី8គឺពេលថ្មីៗនេះហេតុការណ៍បានកើតឡើងនៅថ្ងៃសុក្រទី7ខែសីហាឆ្នាំ2026ដែលពាក់ព័ន្ធទៅនឹងការបាញ់ប្រហារដោយសិស្សវិទ្យាល័យថ្នាក់ទី9មកពីសាលាថេបសិរីនុនថបុរីនេះត្រូវបានចាត់ទុកជាអក្រិតកម្មដ៏សាហាវយង់ឃ្នងដែលប្រព្រឹត្តដោយយុវជននិងជាហេតុការណ៍ដ៏ធ្ងន់ធ្ងរបំផុតក្នុងស្ថាប័នអប់រំមួយក្នុងប្រវត្តិសាស្ត្រថៃបណ្ដាលឲ្យមានមនុស្សស្លាប់ចំនួន9នាក់រួមទាំងជនល្មើសនិងអ្នកផ្សេងទៀតកំពុងទទួលបានការព្យាបាល។